បាទសរសេរបងប្អូនអរគ្នាជួបជុំខ្ញុំបានមិញហាន់នៅក្នុងវីដេអូថ្មីនេះយើងនិយាយពីរូបមន្តមួយទៀតគឺ AverageA ខុសពីមុនរូបមន្ត average ណារូបមធ្យមភាពចឹងរូបមន្ត AverageA ធ្វើការម៉េចជិះទៅមើលបងប្អូនណាអូខេអញ្ចឹងឥឡូវនេះ AverageA អញ្ចឹងយើងមាន value 1យើងមាន value 2 ឲ្យហួសហែមកណាអញ្ចឹងអានេះរកតម្លៃមធ្យមភាពដូចគ្នាតែខុសត្រង់ថានៅពេលតម្លៃ true គឺវាយកលេខ1ណាកាលណាមានតម្លៃ fail ឬក៏តម្លៃឬក៏តិចអក្សរផ្សេងៗវាយកតម្លៃលេខ0អញ្ចឹងវាដូចគ្នាជាមួយនឹង min max ដូចគ្នាតែនៅពេលនេះតម្លៃនេះគឺចូលរួមក្នុងការគណនាណាអូខេឧទាហរណ៍នៅកន្លែងនេះសំដូរ pointer បន្តិចsorry ក្រហមនេះបានវាស្រួលមើលអូខេអញ្ចឹងឧទាហរណ៍នៅនេះខ្ញុំសេ AverageA យកពី A5 រហូតដល់ A9 ណា A5 រហូតដល់ A9 ទាំងអស់នេះណាពី5រហូតដល់9អញ្ចឹងទាំងអស់ហ្នឹងអញ្ចឹងនៅពេលហ្នឹងខ្ញុំបានតម្លៃអីគេ 2.2 ហ្នឹងអូខេអញ្ចឹងនៅពេលហ្នឹងគឺអានេះ0អានេះ1អញ្ចឹងវាចូលរួមធម្មតាបើយើងយក average យកតម្លៃ total ទាំងអស់បូកចូលគ្នាចែកនឹងចំនួនដែលចូលរួមអញ្ចឹងនៅនេះវាយកមើលអានេះ8 10 11ណាអញ្ចឹងវាយក11ចែកនឹងចំនួនដែលចូលរួមនៅហ្នឹងហើយនៅកន្លែងនេះបើយើងយកប្រើ average ទេយើងឃើញ3ជាងមានន័យថាអានេះបូកចូលគ្នាចែកនឹង3ណាអូខេអញ្ចឹងអានឹងបូកចូលគ្នាចែកនឹង3អានឹង10ចែកនឹង3វាបាន3ជាងអីចឹងទៅអញ្ចឹងវាខុសគ្នានៅពេលហ្នឹងណានៅពេលដែលយើងប្រើ AverageA អានេះគឺចូលរួមនៅក្នុងនឹងគិតជាតួមួយដែរណានៅក្នុងហ្នឹងអូខេឥឡូវយើងចូលទៅមើលនៅឧទាហរណ៍នៅក្នុង Excel ដើម្បីកាន់តែច្បាស់បន្ថែមទៀតនេះអូខេឥឡូវបើសិនបើខ្ញុំទៅសេស្មើ average យើងសេ AverageA ណាសំណុំប៉ុណ្ណេះតែ3តម្លៃទេណាយើងឃើញ 3.3 ហើយណាដោយសារអីអាទាំងអស់នេះបូកចូលគ្នាចែកនឹងចំនួនវាអញ្ចឹងឃើញ 3.3 ណាអូខេតែបើសិនបើខ្ញុំសេស្មើ AverageA បើកញ្ចក់អញ្ចឹងតម្លៃទាំងអស់នេះពី A5.2 រហូតដល់ A9 ណា A9 ហើយយើងបិទវិញអញ្ចឹងយើងឃើញខុសគ្នាណា2ជាងដោយស្អីអាចទាំងអស់នេះវាបូកចូលគ្នាហើយអានេះគិតមកតួហើយតម្លៃនេះគឺលេខ1ណាបើយើងសេស្មើ average ទាំងអស់នេះចឹងវាឃើញ3ជាងដោយសារវាអានេះវាអត់ចូលរួមនៅក្នុងការគណនាវាចូលរួមតែ3នេះអញ្ចឹងវាខុសគ្នាណាវាដូចយើងសេស្មើ30នៃអា3ហ្នឹងចែកនឹង3មែនទេយើងរក average យើងអាចប្រើវិធីសាស្ត្រហ្នឹងក៏បានដែរអត់ចាំបាច់ប្រើរូបមន្ត average ក៏បានដែរអញ្ចឹងយើងឃើញ3ជាងអីហ្នឹងណាចាអានេះដោយសារខ្ញុំរោនវាយកតែ2ខ្ទង់អីចឹងទៅអញ្ចឹងកាលណារោនយក2ខ្ទង់យើងអាច click សញ្ញានេះមកវាឃើញតែយើងឃើញដូចគ្នាឃើញទេអញ្ចឹងយើងអាចធ្វើអញ្ចឹងបានតែ AverageA គឺចូលរួមទាំងអស់តម្លៃនេះណា true false នេះគឺចូលរួមទាំងអស់ណាឬក៏យើងមានតិចអីផ្សេងក៏វាចូលរួមនៅក្នុងនឹងដែរតម្លៃដដែលណាអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ